và group chụp điệp xua bụng mai bằng bồn tiền ở kia chỉ bị xét ôn bồn sát xa nữa xa đã riêng thằng tì pram pi đó thằng tì đập pi và nó thằng này nhóm chọn bằng riêng đó bồn sát xa nữa xa pi ca đã cần xong pi cái đất chỉ phò bồn cả ta bài chân là cái kia ní nhóm bạn sẽ xe lùm hạt chùm nôn pram và hai lùm hạt tiền pram ní cứ chia bà lùm hạt mua thang rất nghi nghỉ tỏ của mấy hạt bề dũ xôn tam đàn đòi giật vô chất tục đặt tầng ở này tỏ tí mũi và tí mũi ít cái đo học sập buồn dương trong đại cái đo học sập buồn ít chia phò côn cả tà chẳng lùm hạt tí mũi lùm hạt tí pí lùm hạt tí bảy nè bảy lùm hạt ní cứ dương pra rụp của muốn cái pra rụp của muốn là vậy tới và là cứ dây là tí ní cứ dương pra rụp của muốn bà a cái bà pra rụp muốn dây là tí ní cứ rụp muốn a cái đó b cái bà a cái đó b cái cứ sma nằng a đọ bé kata a bố 7 bạn đấy cứ chia rụp muốn a cái đọ b cái a cái đọ b cái cứ sma nằng a đọ bé kata a bố 7 trên này chụp họ đó hai dương đã tới chụp họ cùn anh ấy cái hà thá đã bị chụp họ cùn kata bà thế đã bị chụp họ cùn kata tập chân bài mơ lồng hai rồi bằng dương vĩnh lồng hát ti mũi ấy cái đọ học sập buồn dương trơ sở xe ấy bán ta học sập buồn nè taประมาณ lên chỉ cái chân vừa sẽ là smart nè ấy cái đọ học sập buồn ấy cứ làm bay lên chỉ cái làm bay lên chỉ cái cứ smart học sập buồn á chẳng phải cho đồng muốn a cái đọ bay cái nè okay chẳng về mà nắng x đo làm bảy cả ta x bố làm 7 bản nít cứ chia ca đã chia phò côn cả ta còn năng ăn bên ai về chi ngày thì tổng khán trên được một muốn trăm được một muốn a cái đọ bảy cái mà a đọ bé cả ta á 4 7 ta làm hát tỷ một phẩy pram âm cái đo san sập mùi ăn cái chân cái này dương treo sẽ ai cho a cái đo bảy cái sân phụ ai một phẩy pram nhất toàn lực chỉ cái tế nè lực này là âm tế hai san sập mùi ní an toàn lực chỉ cái tế cứ lực chỉ cái tại ăn tỷ chân dương treo tái đồ viết từ ai cho bà phẩy pram âm cái taประมาณ âm lực chỉ cái trắng mà phẩy pram đấy cứ pram lực chỉ cái mà nè bài trắng cái này nó là cô sẽ thá bà pram âm tiền on năng lên chia cái đỏ sam sắp mùi ăn cái trong sam sắp mùi nữa cứ pram mùi lên chia cái mà nè chân đỏ pram mùi ăn lên chia cái mà đo cái ní cứ dân gây thả cho muốn bà a cái đọ bề cái a với cứ pram ấm hai bề với cứ pram mùi ăn chân cứ smart nè smart nắng bà pram ấm đọ pram mùi ấn kata pram ấm bố pram mùi ấn bà chẳng này cứ chỉ chùm lái bà phợt này tất cả bà này cứ chỉ chùm lái bọn á đồ phợt nữa và mình sẽ phải bỏ khiêu ấy chứ bà đồng bỏ nó bán ta mà tiền làm hạt tí 7 bà bộ đặc nếu như làm hạt tí 7 buồn lên phẩm buồn ấy cái đó 10 là buồn ấy cái tôi bây giờ chia bảo vệ cái đó riêng sẽ bà chỗ a cái đó bây cái bọn á ta buồn lên phẩm buồn nè bà taประมาณ lên chia cái này ok trắng 4 នេះគឺ 2 ការ៉េហើយ 9 នេះគឺ 3 ការ៉េណាអញ្ចឹងលោកវាយសេថាស្មើនឹង 2 លើ 3 x ទាំងអស់ហ្នឹងលើកជាការ៉េដកណា
1លើ4 1នេះគឺ1ការ៉េ4នេះគឺ2ការ៉េអញ្ចឹងវាស្មើដល់នឹង1លើ2 e ការ៉េទាំងអស់នឹងលើកជាការ៉េអញ្ចឹងយើងឃើញថាចូលមុន a ការ៉េដល់ b ការ៉េអូខេអញ្ចឹងគឺស្មើនឹងបាទគឺស្មើនឹង a ដល់ b ក៏ទាំង a បូក b ណាគឺស្មើនឹង2ភាគ3 x ដក1លើ 2y 1លើ 2e ការ៉េកតាឲ្យ2ភាគ 3x បូក1ភាគ 2e ការ៉េបាទនេះគឺជាចម្លើយបាទចម្លើយវាប៉ុណ្ណឹងណាអញ្ចឹងលំហាត់ទី1លំហាត់ទី2និងលំហាត់ទី3នេះគឺយើងប្រើរូបមន្ត a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូក b តោះចុះលំហាត់ទី4តោះឥឡូវយើងមើលលំហាត់ទី4បាទលំហាត់ទី4នេះយើងឃើញថាវាមានដល់អីគីបបងប្អូនណាវាមានដល់អីគីប5អីគីបដល់ 80x ប៉ុន្តែកុំគិតថាពិបាកអត់ពិបាកយើងមើលតើចាប់ប្រមាណជាកតាសិន5អីគីបហើយនឹង 80x តើយើងចាប់ប្រមាណជាកតាអញ្ចឹងលោកគ្រូថាចាប់ 5x ជាកតាណាចាប់ 5x ជាកតាបាទ 5x គីបឡើយលោកគ្រូចាប់ 5x ជាកតាវានៅសល់ x ការ៉េដក 80x 80x x នេះយើងចាប់មកមុខបាទហើយអញ្ចឹង80យើងចាប់5បាទហើយអញ្ចឹងចាប់5ជាកតាអញ្ចឹង80នេះ5គុណនឹងប្រមាណ5គុណ16មែនទេ5គុណ16អញ្ចឹងវានៅសល់16បាទនៅសល់16អូខេប៉ុន្តែនៅក្នុងនេះយើងអាចដាក់ជាកតាបន្តទៀតបានណានេះ x ការ៉េដល់16នេះអាចសរសេរឲ្យចូលរូបអាចសរសេរឲ្យចូល a ការ៉េដល់ b ការ៉េបានអញ្ចឹងយើងបំបែក a នេះជាផលគុណកតាបន្តទៀតណា 5x នេះសរសេរដែរគឺស្មើនឹង 5x កតាឲ្យ x ការ៉េ16នេះលោកគ្រូសេថា4ការ៉េបាទ4ការ៉េគឺ16អញ្ចឹងចូលមុន a ការ៉េដល់ b ការ៉េទៀតហើយស្មើនឹងបាទ 5x នេះសរសេរដដែលមក 5x កុំភ្លេចសរសេរវាអញ្ចឹងក្នុងវងកញ្ចក់នេះបាទអញ្ចឹងវាទៅជា x ដក4កតា x បូក4ណា x ដក4កតា x បូក4បាទអញ្ចឹងវាមាន3កតាណា1 2 3អូខេតោះលំហាត់ចុងក្រោយលំហាត់ទី5បាទមានដល់ x គីបដែរប៉ុន្តែកុំគិតថាពិបាកយើងមើលមើលតើយើងអាចចាប់ប្រមាណ x ជាកតាបាន32នេះយើងអាចបំបែកទៅ8 4ដង32ណា8នេះ4 2ដង8 24នេះ4 8ដង24អញ្ចឹងយើងចាប់ 4x ជាកតាមកណាព្រោះក្នុងនេះក៏មាន 4x នៅក្នុងនេះក៏មាន 4x នៅក្នុងនេះក៏មាន 4x ដែរអញ្ចឹងចាប់ 4x ជាកតាមកតោះចាប់ 4x ជាកតាអញ្ចឹងអានេះចាប់ 4x ជាកតាវានៅសល់ 8x ការ៉េមែនទេ 8x ការ៉េព្រោះអី4 8ដល់32 x គុណនឹង x ការ៉េបាន x គីបបូកឲ្យបាទ2ព្រោះយើងចាប់ 4x ជាកតាហើយយើងនៅសល់2បាទ 2x ដក 24x យើងចាប់ 4x ជាកតានៅសល់បាទកន្លែងនេះបើយើងចាប់ 8x បានណាព្រោះនេះมันក៏មាន 8x នេះក៏មាន 8x នេះក៏មាន 8បាទសំទោសយើងចាប់ 8x តែម្ដងដើម្បីឲ្យនៅតូចណាដើម្បីលេខលេខនៅខាងក្នុងវងកញ្ចក់នេះតូចអញ្ចឹងយើងចាប់ 8x ជាកតាតែម្ដងបាទអញ្ចឹងលោកគ្រូចាប់ 8x ជាកតាតែម្ដងណាចាប់ 8x ជាកតាអានេះសល់ 4x ការ៉េបាទអានេះយើងចាប់ 8x ជាកតានៅសល់ x អញ្ចឹងបូក x ដល់24នេះ8គុណ3ណា8គុណ3អញ្ចឹងសល់ដល់3ណាសល់ដល់3អូខេតោះតើលេខខាងក្នុងនេះអាចដាក់ជាផលគុណកតាបន្តទៀតបានដែរទេនេះអូខេអញ្ចឹងយើងបំបែកនេះបំបែកក្នុងនេះជាផលគុណកតាបន្តទៀតមកណាអញ្ចឹងស្មើនឹង
8x កតាឲ្យតឥឡូវយើងមើលតាយើងបំបែក 4x ការ៉េបូក x ដក 3 តាមណាណាតាមណាអញ្ចឹងឥឡូវតាមវិធីគុណខ្វែងមើលអញ្ចឹង 4x ការ៉េនេះយើងបានបាទ 4x ការ៉េនេះយកមកហើយដក 3 យកមកតតាមវិធីគុណខ្វែងណាអញ្ចឹង4x ការ៉េគេអាចសេថា 2x គុណ 2x មែនទេ 2x គុណ 2x បាន 4x ការ៉េមែនទេបាទអញ្ចឹងដក 3 នេះដក 3លោកគ្រូអាចគិតថាបាទដក 3 គុណនឹង 1 ណាដក 3 គុណ 1 បានដក 3 ហើយអញ្ចឹងឥឡូវយើងសាកគុណខ្វែងមើលតើត្រូវអត់គុណខ្វែងមើលបាទ 2x គុណ 1 បាន 2x 2x គុណដក 3 2x គុណដក 3 បាន 2x គុណដក 3 បានដក 6x ស្មើប៉ុន្មាន 2x ដក 8 ស្មើដក 4x ណាស្មើដក 4x ស្មើដក 4x អញ្ចឹងតួកណ្ដាលយើងបូក x ហើយយើងធ្វើបែបនេះគឺអត់ត្រូវទេណាអត់ត្រូវទេអញ្ចឹងយើងបដូរសញ្ញាដកនេះណាហើយដាក់នេះបូកវិញហើយដកមកនេះវិញតោះអូខេអញ្ចឹងយើងនឹងមើលគុណខ្វែងភាសាទៀតដើម្បីទៀងទាត់តួកណ្ដាលតោះអញ្ចឹងឥឡូវ 2x គុណដក 1 បានដក 2x ដក 2x អូខេអញ្ចឹង2x គុណបូក 3 បានបូក 6 បាទបូក 6x អញ្ចឹងយើងបូកដកទៅស្មើនឹងប៉ុន្មានដក 2x បូក 6 បានបូក 4x បាទបូក 4x ណាអញ្ចឹងឃើញថាអត់ត្រូវទេណាតួឡាលៀនគឺ 1x អានេះបូក 4x អត់ត្រូវទេណាតែទេអញ្ចឹងយើងមានន័យថាបដូរទៀតណាយើងបដូរអានេះម្ដងបដូរនេះព្រោះ 4x ការ៉េនេះយើងអាចសេថាបាទ 4x គុណជាមួយ x បានមែនអត់ 4x ការ៉េណា 4x ការ៉េហ្នឹងអាចសេថា 4x គុណ x បាទ 4x គុណ x បាន 4x ការ៉េតាដក 3 នេះមានតែ2ផ្លូវនេះមានបូក 3 គុណដក 1 ឬក៏បាទដក 3 គុណនឹងបូក 1តើឥឡូវសាកនេះយើងគិតមើលសាកគិតលេងសិន 4x គុណដក 1 ដក 4x ដក 4x បូក 3x នៅសល់ដក x អញ្ចឹងយើងយកដូរនេះដកនេះដក 3 វិញហើយបូក 1 វិញអូខេអាហ្នឹងត្រូវហ่ะ 4x ដក 3x ទៅសល់ x បាទត្រូវហ่ะណាគុណខ្វែងទៅគឺបាទ 4x គុណបូក 1 បានបូក 4x x គុណដក 3 បានដក 3x ស្មើនឹងបាទ 4x ដក 3x ទៅសល់ x បាទត្រូវទេនេះគឺជារបៀបគិតបាទតាមវិធីគុណខ្វែងហើយវិធីគុណខ្វែងនេះអនុវត្តបានចំពោះតែត្រីធាតុការ៉េហើយត្រីធាតុការ៉េទី1បាទមានថាតម្រងមាន x ការ៉េហើយ x ហើយចំនួនថេរបែបនេះណាតទៅតម្រងហ្នឹងបានប្រើវិធីគុណខ្វែងនេះបានតោះណាបងប្អូនបាទអញ្ចឹងមានន័យថាយើងទៅគុណ 4x បូក 1 បាទ 4x បូក 1 គឺតា x ដក 3 ណា 4x បូក 1 បាទ 4x បូក 1 បាទកតា x ដក 3 បាទអញ្ចឹងបើយើងសាកមើល 4x ការ៉េណា 4x ការ៉េដក 12x បាទអត់ត្រូវទេយើងកុំពេលយើងនេះណាបងណាអញ្ចឹងរបៀបសរសេរហ្នឹងគឺសំខាន់ដែរណាអញ្ចឹងយើងសរសេរ 4x សរសេរយើងដាក់នេះត្រូវហើយប៉ុន្តែដល់ពេលយើងសរសេរនេះគឺយើងសរសេរមើលនេះណាអូខេ 4x ដក 3 ណាអញ្ចឹង 4x ដក 3 អូខេសេទៅមុខនេះចេះ 4x ដក 3 កតា x បូក 1 ណា
3 cái ta x bố mùi ok chẳng dừng sàn mới buồn x còn x bằng buồn x cái đấy bộ buồn x đọ 7 x bên sau x chấm đọ 7 còn nâng bộ muối bán đọ 7 bán chân đi kia chùm lại thế chẳng sự không ta bồn bồn đọc như tàm toán hỏi ọt cho cái này ná ai cho video nó mơ mà xả tiền hay complete chui chạy lại video này bàn chán hay vô hái bà dân phơi lồng hạt nâng nông sụp hơi sực xa cô được hay là sụp cồn nữa phơi lồng hạt bàn chán bà lồng hạt ở trên khoai hay là lầnนี้คือพวกนายโยตามปีFacebook của bạn ปี Google của bạn này លំហាត់អត់ចេះខ្វះទេច្រើនណាស់សំខាន់ឲ្យបងយល់ហើយយើងមានលំហាត់ធ្វើបានច្រើនទៅយើងដឹងអំពីកលុកកលៀតបាទហើយដឹងថាខ្លួនឯងធ្វើទៅតាក់នៅកន្លែងណានៅអត់សូវច្បាស់កន្លែងណាយើងនឹងដឹងហើយប៉ុន្តែបើសិនតែមើលលោកគ្រូបរៀនប៉ុណ្ណឹងលោកគ្រូបញ្យល់ប៉ុណ្ណឹងគាត់ថាយល់ហើយអត់ធ្វើលំហាត់ថែមទេអានោះគឺបងប្រកាសជាពេលបងធ្វើលំហាត់ប្រកាសជាតាក់នៅកន្លែងណាមួយជំខានណាអូខេជូនពរបងប្អូនអរគ្នាបានមានសុខភាពល្អទាំងអស់គ្នាហើយនឹងទទួលបានជោគជ័យនិងទទួលបានលទ្ធផលល្អក្នុងការសិក្សាបាទអរគុណសូមជម្រាបលា